ចាអរគុណច្រើនអញ្ចឹងខ្ញុំក៏សូមបន្តជាមួយនឹងព្រឹត្តិការណ៍ព័ត៌មានជាបន្តទៀតដែរកំពុះទឹកនៅដងស្ទឹងសែនចាខេត្តព្រះវិហារឡើងលើកកម្រិតប្រកាសអាសន្នហើយអភិបាលខេត្តព្រះវិហារក៏បានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចត្រៀមជួយសង្គ្រោះប្រជាពលរដផងដែរ ស្ថានភាពទឹកនៅដងស្ទឹងសែនខេត្តព្រះវិហារនៅព្រឹកថ្ងៃទី16ខែតុលាឆ្នាំ2020នេះគឺបានហក់ឡើងខ្លាំងរហូតដល់កម្ពស់11.53ម៉ែត្រលើសកម្រិតត្រូវប្រកាសអាសន្នគឺត្រឹម11.50សង់ទីម៉ែត្រនេះបើតាមការឲ្យដឹងពីលោកចាប់កុយប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តព្រះវិហារបានប្រាប់បណ្ដាញចាសសារព័ត៌មានចាឲ្យដឹងដែរ ជាមួយនឹងការហក់ឡើងខ្លាំងនៃកម្ពស់ទឹកដងស្ទឹងសែនលើកកម្រិតប្រកាសអាសន្ននៅព្រឹកថ្ងៃនេះផ្ទាល់លោកប្រាក់សវណ្ណអភិបាលខេត្តព្រះវិហារក៏បានដឹកនាំក្រុមការងារចុះពិនិត្យជាក់ស្ដែងដល់ទីតាំងមួយចំនួននៅតាមឃុំស្រុកដែលកំពុងប្រឈមនឹងដាក់បទបញ្ជាឲ្យសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ត្រៀមមធ្យោបាយជួយអន្តរាគមន៍សង្គ្រោះបងប្អូនប្រជាពលរដ្ឋឲ្យទាន់ពេលវេលាលោកអភិបាលខេត្តព្រះវិហារក៏បានអំព
ពលរដ្ឋដែលរស់នៅតាមដងស្ទឹងសែនឲ្យមានការប្រុងប្រយ័ត្ននិងត្រៀមលក្ខណៈបង្ការទុកជាមុនកុំឲ្យមានការបាត់បង់ខូចខាទ្រព្យសម្បត្តិរងគ្រោះថ្នាក់ផ្សេងៗទៀតដោយទឹកជំនន់ផងដែរ ចារ៉ៃឡៃលោកឧត្តមសេនីយ៍តូសួរសុខដារាស្នងការនគរបាលខេត្តព្រះវិហារបានថ្លែងប្រាប់ឲ្យដឹងថាកម្លាំងនគរបាលទាំងអស់ទូទាំងខេត្តព្រះវិហារក៏បានត្រៀមលក្ខណៈរួចរាល់ទាំងមធ្យោបាយនិងសម្ភារៈត្រៀម21ម៉ោងលើ24ម៉ោងដើម្បីអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋនៅក្នុងករណីគ្រោះទឹកជំនន់កើតមានឡើងនៅក្នុងទិសដៅមិនឲ្យប្រជាពលរដ្ឋណាម្នាក់រងគ្រោះថ្នាក់ដោយសារតែទឹកជំនន់នោះទេចា៎អញ្ចឹងគឺខ
តចាប្រវិហាក៏បានចាបញ្ជាឲ្យកម្លាំងសមត្ថកិច្ចគឺត្រៀមជួយសង្គ្រោះប្រជាពលរដ្ឋបើសិនជាមានករណីណាមួយចាទឹកជំនន់នឹងគឺកាន់តែហក់ឡើងខ្លាំងនឹងអាចជម្លៀសប្រជាពលរដ្ឋបានទាន់ពេលវេលាបាទអញ្ចឹងមានន័យថានេះគឺជាការជួយដំណឹងអ្វីដែលជាពិសេសហ្នឹងគឺគណៈគ្រប់គ្រងនៅតាមបណ្ដាខេត្តនីមួយនីមួយបើលោកយកចិត្តទុកដាក់ឲ្យត្រៀមបង្ការជាមុនមានន័យថាកន្លែងខ្លះហ្នឹងគឺវាអត់ទាន់បើគឺមាននៅកម្រិតប្រកាសអាសន្នទេក៏ប៉ុន្តែបើត្រៀមមកហើយពេលណាដែលមាននៅបញ្ហាគឺយើងមានកន្លែងគ្រប់គ្រាន់មានថ្នាំសង្កូវគ្រប់គ្រាន់មានស្បៀងអាហារគ្រប់គ្រាន់បើសម្រាប់ជួយសង្គ្រោះដល់បងប្អូនប្រជាពលរដ្ឋ